ដើម្បីតែបំផ្លាញជាតិខ្លួនឯងបំផ្លាញជាតិឯងខ្លួនឯងនៅពីក្រៅខ្នងការសម្លាប់គាត់គាត់ជាបញ្ញវន្តមួយរូបចេះដឹងណាស់ហេតុអីក៏មកបល័យគាត់គាត់និយាយការពិតក៏មិនខ្លាចទេគាត់មិនខ្លាចដែរគាត់ចង់តែនិយាយអ្វីដែលការពារប្រយោជន៍ខ្មែរ Locked up, khum khang, beaten, vie dam, and gunned down. Nung banh samlap. Hamot prachang nung ratthaphibal neu knong prateh Kampuchea prakot chea kich mon phot ampi ke bat muat oy neu sngiem nu te.
ខ្ញុំស្ទៀវឆៅនៅក្នុងខ្សែភាពវីដេអូ101បូព៌ាវគ្គនេះយើងនឹងធ្វើដំណើរពីទីក្រុងបាងកកទៅទីក្រុងឡុងពីប៉ារីសទៅភ្នំពេញក្នុងដំណើរតាមដានអំណាចនិងទ្រព្យសម្បត្តិនៃមេដឹកនាំកម្ពុជាបម្រើការយ៉ាងយូរគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលខ្ញុំដេកក្នុងស្លុកឈាមអញ្ចឹងប្តីរបស់ខ្ញុំដេកស្ដោកនៅក្នុងស្លុកឈាមដល់គាត់ជឿ He was hard to believe ខ្ញុំមិនជឿថាប្តីខ្ញុំទេខ្ញុំពិបាកនឹងជឿថានោះជាប្តីរបស់ខ្ញុំដេកនៅក្នុងស្លុកឈាមប្តីរបស់បូរាចនាគឺលោកកែមលីជាអ្នកអត្ថាធិប្បាយកិច្ចការសង្គមខ្មែរដែលមានប្រជាប្រិយភាពបំផុតនិងជាអ្នករិះគន់ខ្លាំងមួយរូបនៃអំពើពុករលួយរបស់រដ្ឋាភិបាលខ្ញុំតែតែបារម្ភពេលគាត់ធ្វើដំណើរទៅខ្ញុំតែមានការព្រួយបារម្ភអំពីសុវត្ថិភាពរបស់គាត់ព្រោះការងាររបស់គាត់វាគ្រោះថ្នាក់ខ្ញុំបានប្រាប់គាត់ថាបងប្រយ័ត្នខ្លួនផងយើងមានកូន4នាក់ហើយប៉ុន្តែនៅខែកក្កដាឆ្នាំមុននៅអាយុ45ឆ្នាំគាត់ត្រូវបានគេបាញ់សម្លាប់But in July last year, at the age of 45, he was shot dead. នៅក្នុងរយៈពេល1ម៉ោងនៃឃាតកម្មនេះបរិសុទ្ធម្នាក់ត្រូវបានចាប់ខ្លួននិងបណ្ដាលនៅមុខប្រព័ន្ធផ្សព្វផ្សាយភ្លាមភ្លាមបរិសុទ្ធម្នាក់នោះបានប្រាប់គេថាខ្លួនឈ្មោះជួបសម្លាប់ជាភាសាខ្មែរគេបាននិយាយថាលោកកែមលីជំពាក់លុយរូគេ3000ដុល្លារទៅព្រោះគេមកសម្លាប់លោកកែមលីសង្ស័យជនរងគ្រោះហ្នឹងអាចបានឆោងអញ្ចឹងហ៎កុហកទីកុហកហើយចុះមិនស្គាល់ជនរងគ្រោះហ្នឹងស្គាល់តាមយ៉ាអីគ្រប់ទូគ្នាចាចាណាស់ដាក់មកមើលចាចឹងខ្ញុំដឹងពីអារម្មណ៍ហើយនឹងចិត្តដីខ្ញុំច្បាស់ខ្ញុំដឹងពីអារម្មណ៍និងចិត្តប្តីរបស់ខ្ញុំច្បាស់ណាស់គាត់មិនដែលហ៊ានហាមាត់ខ្ជិលលួយគេទេអញ្ចឹងអាពាក្យដែលថាគាត់ទៅពាក់លុយ3000ខ្ញុំមិនអាចទទួលយកបានទេថាគាត់ត្រូវគេសម្លាប់ដោយសារលុយ3000ដុល្លារនោះទេខ្ញុំសូមច្រានចោលរឿងនឹងវាអត់ការពិតទេពួកប្តីខ្ញុំគាត់មនុស្សល្អប្តីខ្ញុំជាមនុស្សល្អណាស់ខ្ញុំមិនគិតស្មានថាពួកវាខូខើដល់ម្លឹងពួកវាសម្លាប់ប្តីរបស់ខ្ញុំ This is an act of a state terrorism. នេះជាទង្វើមួយនៃអំពើភេរវកម្មរដ្ឋមានតែរដ្ឋទេទើបមានមធ្យោបាយដើម្បីធ្វើអំពើបែបហ្នឹងហើយលាក់បាំងលោកកែមលីមិនជាជនទោលតែម្នាក់ឯងនោះទេជួនគ្នាលោកក៏ជាផ្នែកមួយនៃយុទ្ធនាការរបស់ថ្នាក់ដឹកនាំដើម្បីបំបិតសម្លេងរបស់ពួកប្រឆាំងដែរហើយវាមានលក្ខណៈជាឃាតកម្មផ្នែកនយោបាយដោយធ្លាប់ហែលឆ្លងភាពយងក្នុងនៃអំពើប្រល័យពូជសាសន៍និងសង្គ្រាមពេលនេះប្រជាជនកម្ពុជាជាច្រើនជឿថាខ្លួនកំពុងជួបប្រទះសត្រូវមួយខាងក្នុងជាថ្មីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលអនុម័តដោយអង្គការសហប្រជាជាតិបានសន្យាថានឹងនាំមកនូវលទ្ធិប្រជាធិបតេយ្យជូនប្រទេសកម្ពុជាប៉ុន្តែជាង25ឆ្នាំក្រោយមកប្រជាជនកម្ពុជាជួបប្រទះរបបគៀបសង្កត់និងសម្លាប់មនុស្សកាន់តែខ្លាំងឡើងការបោះឆ្នោតជាតិឆ្នាំ2013បានបង្ហាញថាគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈ្នះសន្លឹកឆ្នោតតែបន្តិចក្នុងពេលដែលមានការតវ៉ាថាមានការលួចបន្លំសន្លឹកឆ្នោតពេញប្រទេសផងឥឡូវនេះនៅសល់ពេលច្រើនដែរទម្រាំដល់ការបោះឆ្នោតឆ្នាំ2018រដ្ឋាភិបាលបានធ្វើការបង្ក្រាបយ៉ាងខ្លាំងទៅលើគណៈបកប្រឆាំងនិងអ្នករិះគន់រដ្ឋាភិបាលក្នុងការប៉ុនប៉ងក្នុងការតោងកាន់អំណាចដ៏អស់សង្ឃឹមមួយសមាជិកគណៈបកប្រឆាំងត្រូវបានគេវាយដំយ៉ាងដំណំនិងមានមនុស្សលើសពី10នាក់ទៀតដែលគេជឿជាច្រើនថាជន់រងគ្រោះជាប់ទោសនយោបាយជាប់ទោសរហូតដល់ទៅ20ឆ្នាំដោយមកពីរឿងនានារាប់ពីការសរសេរព័ត៌មានមិនពិតនៅលើទំព័រ Facebook រហូតដល់ការធ្វើការបះបោរនៅឯនីសមុទ្រម្ខាងទៀតមេដឹកនាំគណៈបកប្រឆាំងយូរឆ្នាំលោកសំរាំងស៊ីដែលទៅត្រូវបានដកហូតពីឈ្មោះជាអ្នកដឹកនាំពេលដែលលោកកំពុងរស់នៅជាអ្នកនិរទេសខ្លួនឯទីក្រុងប៉ារីសមិនត្រឹមតែត្រូវហាមឃាត់មិនឲ្យចូលក្នុងប្រទេសខ្លួនប៉ុណ្ណោះទេបើលោកត្រឡប់មកវិញនាំតែការបង្ហូរឈាមនិងការបំផ្លិចបំផ្លាញដល់ប្រទេសប៉ុន្តែលោកក៏ប្រឈមនឹងការកាត់ទោសដាក់គុកជាច្រើនផងដែរហើយលោកត្រូវគេប្តឹងពីបទចោទប្រកាន់រដ្ឋាភិបាលសម្លាប់លោកកែមលីI am not afraid. ខ្ញុំមិនខ្លាចទេខ្ញុំនឹងពន្យល់និងបង្ហាញថាហេតុអ្វីបានជាខ្ញុំជឿថាលោកហ៊ុនសែននិងរដ្ឋាភិបាលនិងប៉ូលីសរបស់លោកជាអ្នកនៅពីក្រោយឃាតកម្មនេះពេលលោកកែមលីត្រូវគេសម្លាប់បូរាចនានិងកូនរបស់គាត់បានបាត់បង់ប្តីនិងឪពុកហើយប្រជាជនកម្ពុជាទាំងអស់ហាក់ដូចជាបាត់បង់មហាបុត្រម្នាក់មនុស្សរាប់សិបម៉ឺននាក់បានមកចូលរួមពិធីបុណ្យសពនិងមកគ្រប់វិញ្ញាណក្ខន្ធរបស់លោកនិយាយរួមទៅស្រឡាញ់គ្រួសារស្រឡាញ់
គាត់ស្រឡាញ់ក្រុមគ្រួសារនិងប្រជាជនកម្ពុជាទាំងអស់គាត់យកចិត្តទុកដាក់ដល់ប្រជាជនច្រើនជាងខ្លួនឯងទៅទៀតនៅក្នុងប្រទេសមួយដែល 1/3 នៃចំនួនប្រជាជនរស់នៅក្រោមបន្ទាត់នៃភាពក្រីក្រជាអតីតវិជ្ជបណ្ឌិតលោកជាជើងឯកក្នុងចិត្តរបស់អ្នកក្រីក្រនិងជនងាយរងគ្រោះគ្រប់រូបលោកបានធ្វើដំណើរទៅដល់កន្លែងដែលដាច់ស្រយាលជាច្រើននៃប្រទេសដើម្បីស្ដាប់ការខ្វល់ខ្វាយនៃជនរួមជាតិរបស់លោកនិងបានអប់រំពួកគេឲ្យយល់ដឹងអំពីសិទ្ធិរបស់ខ្លួនគាត់ធ្វើតែការងាររបស់គាត់អត់បានជំទាស់ទៅនឹងអ្នកណាម្នាក់ឡើយប៉ុន្តែគេចាត់ថាគាត់ជាអ្នកប្រឆាំងមួយរូបអ្នកខ្លះមិនចង់ឲ្យប្រជាជនបានយល់ដឹងអ្វីឡើយពួកគេចង់ឲ្យប្រជាជនល្ងង់ខ្លៅដើម្បីងាយស្រួលដាក់នៅក្រោមអំណាចរបស់ពួកគេប្លន់ផ្ទះប្លន់ដីប្រជាជនពួកអ្នកមានអំណាចគេមិនចង់ឲ្យប្រជាជនបានយល់ដឹងពីសិទ្ធិរបស់គេឡើយថ្នាក់ដឹកនាំអត់ចង់ឲ្យប្រជាពលរដ្ឋបានដឹងឮពីការពិតនៃការកេងប្រវ័ញ្ចនិងការកេងប្រវ័ញ្ចនិងការរំលោភបំពានជាប្រព័ន្ធដែលពួកគេកំពុងធ្វើសពថ្ងៃនេះទេ The last thing the ruling elite want is for people to hear the truth about this exploitative and abusive system that they are perpetrating លោករីចាឆឺរូជឺជាមេធាវីសិទ្ធិមនុស្សអន្តរជាតិមានទីស្នាក់ការនៅក្រុងប៉ារីសលោកបានធ្វើការឲ្យអង្គការសហប្រជាជាតិនៅក្នុងប្រទេសកម្ពុជានិងបានឈានមួយជំហានមិនធម្មតាក្នុងការដាក់ពាក្យបណ្ដឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ប្រឆាំងនឹងថ្នាក់ដឹកនាំនៃប្រទេសនេះលោកបានចោទប្រកាន់ទៅលើការប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែលទាក់ទងនឹងការរំលោភដីធ្លីការធ្វើទុកបុកម្នេញមកលើពួកប្រឆាំងឃាតកម្មលើលោកកែមលីបានក្លាយជាផ្នែកមួយនៃភ័ស្តុតាងរបស់លោកបន្ថែមទៀត As well as the forcible evictions there's also beensome shootings ជាមួយការបណ្ដឹងចេញដោយបង្ខំក៏មានការបាញ់ប្រហារមួយចំនួនផងដែរពេលអ្នកតស៊ូមតិប្រឆាំងនឹងការបណ្ដឹងចេញពីដីរបស់ខ្លួនហើយយើងបានឃើញបរិមាណដ៏ធំធេងនៃការផ្ទេរដីធ្លីរបស់ប្រជាជនសាមញ្ញទៅឲ្យអ្នកមានស្ដុកស្ដំមួយចំនួនតូចនៃពួកមន្ត្រីនិងសមាជិកព្រឹទ្ធសភាកំពូលនៃឋានានុក្រមជាការពិតដើម្បីឲ្យមនុស្សមួយចំនួនតូចអាចលួចយកប្រភពធនធានជាច្រើនអំពីចំនួននៃមនុស្សដ៏ច្រើនពួកគេត្រូវខិតខំរក្សាអំណាចជាច្បាស់ណាស់ថាលោកកែមលីជាការគម្រាមកំហែងមួយដល់ពួកគេព្រោះលោកមានប្រជាប្រិយភាពខ្លាំងជាពិសេសនៅក្នុងខណៈនេះយើងមើលឃើញមានអស្ថិរភាពមុនការបោះឆ្នោតឆ្នាំ2017និងឆ្នាំ2018ច្បាស់ណាស់ថាមានកត្តាជំរុញឲ្យចង់ទៅបំបិតមាត់របស់លោកពួកគេកុហកពួកគេពូកែបំភាន់ណាស់ពួកគេបានបង្កើតរបាយការណ៍ខ្លែងខ្លាយមួយដើម្បីធ្វើឲ្យពិភពលោកចាប់អារម្មណ៍ច្រើនទៅលើពួកគេអ្នកនាំពាក្យរដ្ឋាភិបាលលោកហ៊ុនសែនលោកផៃស៊ីផានបដិសេធករណីបណ្ដឹងតុលាការព្រហ្មទណ្ឌអន្តរជាតិត្រង់តែម្ដងលោកនិយាយថាឃាតកម្មលើលោកកែមលីគឺជាបំណងមួយរបស់អ្នកប្រឆាំងរដ្ឋាភិបាលដើម្បីបង្ខូចឈ្មោះគណៈបកកាន់អំណាចវាបានធ្វើឲ្យមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងទាំងលោកនាយករដ្ឋមន្ត្រីនិងគណៈបកនយោបាយរបស់ខ្ញុំផងដែរប៉ុន្តែយើងមានអារម្មណ៍ថាយើងដឹងពីមូលហេតុដែលពួកគេសម្លាប់លោកកែមលីពីព្រោះពួកគេចង់ដាក់បន្ទុកមកលើគណៈបកប្រជាជនក៏ដូចជារដ្ឋាភិបាលអង្គការក្រៅរដ្ឋាភិបាលប្រឆាំងនឹងអំពើពុករលួយមួយមានស្ថានភាពនៅក្រុងឡុងដូចមានតម្រុយមួយថាហេតុអ្វីបានជាលោកកែមលីជាគោលដៅសម្លាប់មិនដល់មួយសប្តាហ៍មុនការសម្លាប់លោកកែមលីអង្គការឃ្លាំមើលពិភពលោកបានបញ្ចេញរបាយការណ៍ថ្មីចេះមួយដែលបានបង្ហាញពីផលប្រយោជន៍ពាណិជ្ជកម្មធំធេងរបស់ក្រុមគ្រួសាររបស់លោកហ៊ុនសែនពួកគេជាអ្នកគ្រប់គ្រងនឹងសម្រេចឋាននរណាជាអ្នកបណ្ដាក់ទុននៅកម្ពុជាពួកគេគ្រប់គ្រងសេនាធិការសំខាន់ៗទាំងអស់នៃរដ្ឋាភិបាលដែលជួយសម្រួលឲ្យកើតមានគឺបែបនេះហើយបានជាពួកគេបានបង្កើតអាណាចក្រនេះឡើងពួកគេក្តោបក្តាប់សេដ្ឋកិច្ចមិនមែនតែជាមុខជំនួញដែលពួកគេអាចបង្កើតដោយខ្លួនឯងឬយ៉ាងណានោះទេប៉ុន្តែក្តោបក្តាប់ទាំងការប្រកួតប្រជែងដើម្បីឲ្យពួកគេបង្កើតអាណាចក្រនេះអ្វីដែលគូមេធៀងក្រុមគ្រួសារនេះបង្ហាញថាសូម្បីតែក្រុមគ្រួសារមានហើយពួកគេរៀបការជាមួយពួកមនុស្សដែលមានទូនីតិកាន់កាប់អំណាចដូច្នេះហើយបានជាគ្មានបានផ្ដល់ផលប្រយោជន៍អ្វីដល់រដ្ឋាភិបាលឡើយមិនថាការអនុវត្តច្បាប់កិច្ចការយោធាឬកិច្ចការវិនិយោគពួកគេលុះដៃទាំងអស់ The Hun Sen family is tight knit The Prime Minister ក្រុមគ្រួសារលោកហ៊ុនសែនមានភាពស្និទ្ធគ្នាណាស់លោកនាយករដ្ឋមន្ត្រីនិងភរិយាមានកូន5នាក់និងជាក្រុមគ្រួសារដ៏ធំមួយក្នុងចំណោមពួកគេខ្លះជាសមាជិករដ្ឋាភិបាលឯកសារជនយោធាជាន់ខ្ពស់និងសហគ្រិនដ៏ច្រើនពួកគេទាំងអស់មានចំណងពាក់ព័ន្ធជាមួយក្រុមហ៊ុនជាង100ទូទាំងគ្រប់ផ្នែកនៃសេដ្ឋកិច្ចមានវិស័យទេសចរកសិកម្មរ៉ែអគិសនីនិងប្រព័ន្ធផ្សព្វផ្សាយព្រមទាំងមានសម្ព័ន្ធជាមួយក្រុមហ៊ុនអន្តរជាតិឈ្មោះល្បីៗការប៉ាន់ប្រមាណទ្រព្យសម្បត្តិនៃក្រុមគ្រួសារនេះរួមបញ្ចូលគ្នាមានប្រមាណ500,000,000 ដុល្លាររហូតទៅ1,000,000ដុល្លារ
ប្រសិនបើអ្នករស់នៅក្នុងប្រទេសកម្ពុជាមួយថ្ងៃមួយថ្ងៃវាពិតជាពិបាកនឹងជាផុតអំពីការដាក់លុយទៅក្នុងហោប៉ៅនៃហ៊ុនដ៏ច្រើនរយរបស់ក្រុមគ្រួសារនេះណាមិនថាអ្នកទៅទស្សនាសារមន្ទីរនៅអង្គរចាក់សាំងរថយន្តពិសាកាហ្វេមួយពែងឬក៏ទិញស្រោមអនាម័យមួយប្រអប់ទេគឺអ្នកកំពុងដាក់លុយទៅក្នុងហោប៉ៅនៃក្រុមគ្រួសារនោះពីថ្ងៃមុនពេលធ្វើឃាតលោកកែមលីបានធ្វើជាវាគ្មិនក្នុងកម្មវិធីវិទ្យុពិភាក្សាអំពីការស៊ើបអង្កេតរបស់អង្គការឃ្លាំមើលពិភពលោកក្នុងរឿងអាណាចក្រនៃក្រុមគ្រួសារលោកហ៊ុនសែនមនុស្សជាច្រើនឥឡូវនេះជឿថាជាបទសម្ភាសន៍មានគ្រោះថ្នាក់ដល់ជីវិតរបាយការណ៍នេះខ្ញុំគិតថារដ្ឋាភិបាលក៏ត្រូវតែទទួលស្គាល់ថាវាមានសារៈសំខាន់ក្នុងការស្វែងយល់ក្រុមហ៊ុនមួយមួយថាតើក្រុមហ៊ុននឹងវាពិតប្រកបឬទេហើយធ្វើការបកស្រាយទៅដល់ប្រជាពលរដ្ឋនៅក្នុង114ក្រុមហ៊ុននឹងឧទាហរណ៍ច្បាប់ប្រឆាំងនឹងអំពើពុករលួយត្រូវមានការប្រកាសទ្រព្យសម្បត្តិជាចំហជាលក្ខណៈគ្រួសារហើយមានការស៊ើបអង្កេតប្រសិនបើទ្រព្យសម្បត្តិមិត្តភ័ក្តិនិងជាអ្នកវិភាគដូចគ្នាលោកមាសនេះចាប់ផ្ដើមមានអារម្មណ៍មិនស្រួលបាត់ពិភាក្សានោះប៉ះផ្ទាល់ទៅដល់ក្រុមគ្រួសារតកុលហ៊ុនអញ្ចឹងបានជាធ្វើឲ្យខ្ញុំភ័យខ្លាចបន្តិចដែរអ្នកគិតមើលប្រសិនបើមាននរណាម្នាក់មកសម្លាប់យើងធ្វើអ្វីមិនបានឡើយខ្ញុំចាប់ផ្ដើមមានអារម្មណ៍ដែលខ្ញុំមិនធ្លាប់មានសោះពីមុនមកវាអាចជាលើកទី1ហើយដែលលោកភ័យខ្លាចដល់សុវត្ថិភាពខ្លួនឯងប៉ុន្តែវាមិនមែនជាលើកទី1ទេដែលលោកភ័យខ្លាចជំនួសចំពោះសុវត្ថិភាពលោកកែមលី Sometime he told me that there was someone came and looking for his house in Cambodia. ពេលខ្លះគាត់ប្រាប់ខ្ញុំថាមានគេមកសួររកផ្ទះគាត់ពួកនោះគឺទនុយជាឯកសណ្ឋានប៉ូលីសជាញឹកញយដោយសារតែលោកកែមលីមានទំនាក់ទំនងជាច្រើនជាមួយមន្ត្រីជាន់ខ្ពស់ក្នុងរាជរដ្ឋាភិបាលដូច្នេះលោកតែងតែទទួលបានសញ្ញាឲ្យប្រយ័ត្នខ្លួនអញ្ចឹងក្នុងជួររាជរដ្ឋាភិបាលគាត់ក៏មានអ្នកគ្រប់គ្រងអ្នកការពារគាត់ដែរប៉ុន្តែនៅព្រឹកថ្ងៃអាទិត្យទី10កក្កដាឆ្នាំមុនគ្មាននរណាម្នាក់នៅការពារលោកឡើយនេះជាស្ថានីយ៍លក់ប្រេងអន្តរជាតិកាល់តិចស្ថិតនៅកណ្ដាលរាជធានីភ្នំពេញតាមមហាវិថីដ៏មមាញឹកមួយនៃទីក្រុងជាកន្លែងដែលលោកកែមលីបានធ្វើអ្វីដែលខ្លួនតែងតែធ្វើជាទៀងទាត់គឺពិសាកាហ្វេរាល់ព្រឹកនៅក្នុងហាងលក់កាហ្វេស្តាម៉ាននៅពេលដែលគេមកបាញ់គាត់សម្លាប់បុរសម្នាក់ត្រូវជាប់ទោសនៃឃាតកម្មនេះប៉ុន្តែវាហាក់ដូចជាមានមនុស្សតិចណាស់ដែលជឿថាម្នាក់នេះជាឧក្រិដ្ឋជនពិតនៅតាមដងផ្លូវថ្មើរជើងនៃផ្លូវនេះចម្ងាយ1គីឡូម៉ែត្រពីស្ថានីយ៍ប្រេងឥន្ធនៈនេះជនជាប់ចោតត្រូវបានគេឃើញរត់គេចខ្លួនវីដេអូទូរស័ព្ទមួយមានរូបរាងអ្នករត់គេចខ្លួននោះត្រូវបានគេបង្ហោះដោយអនាមិកនៅលើអ៊ីនធឺណិតតើនោះជាប៉ូលីសមែនទេបាទអ្នកបើកម៉ូតូនឹងជាប៉ូលីសគឺអង្គភាពពិសេសដែលប្រើប្រាស់ម៉ូតូទាំងនេះរឿងដំបូងដែលអ្នកបានកត់សម្គាល់លើវីដេអូនោះប៉ូលីសបានឈប់ម៉ូតូនៅក្បែរជនជាប់ចោតប៉ុន្តែជាជាងប៉ុនប៉ងចាប់ខ្លួនជននោះប៉ូលីសបែរជាឲ្យជននោះរត់បន្តទៀតប្រហែលជាប៉ូលីសបានប្រាប់គេថាទេឯងត្រូវតែរត់បន្តិចទៀតហើយបន្តិចក្រោយមកជនជាប់ចោតរត់ឆ្លងកាត់ផ្លូវសំដៅត្រង់ទៅរកប៉ូលីសដដែលនោះហេតុអ្វីបានជាបរិមម្នាក់នេះរត់ទៅតាមផ្លូវថ្មើរជើងប៉ុន្តែបន្ទាប់មកបានរត់កាត់ថ្នល់ត្រង់ទៅប៉ូលីសវិញនៅពេលដែលអ្នកតាមមើលចាប់ផ្ដើមមករកយុតិធម៌តាមរបៀបរបស់ពួកគេប៉ូលីសក៏ចាប់បរិមនោះយកទៅឃុំឃាំងបាត់ទៅខ្ញុំគិតថាជាធម្មតាប៉ូលីសត្រូវចាប់គេដាក់ខ្នោះដៃคลิปวิดีโอนี้បានធ្វើឲ្យសាធារណជនមានការសង្ស័យជាច្រើនថាតើនគរបាលចូលរួមកម្រិតណាក្នុងប្រភេទនៃការសម្លាប់នេះហើយរដ្ឋាភិបាលក៏មិនខ្វល់ខ្វាយឆ្លើយតបចំពោះការសង្ស័យទាំងនោះដែរទោះបីជាស្ថានីយ៍លក់សាំងនេះហ៊ុមព័ទ្ធដោយម៉ាស៊ីនថតការពារសុវត្ថិភាពក៏ដោយមកដល់ពេលនេះនៅតែគ្មានវីដេអូកាមេរ៉ាបញ្ចេញផ្សាយជាសាធារណៈទេយើងមានវីដេអូនៃឃាតករយើងមិនបញ្ចេញទៅសាធារណជនទេដោយសារតែការស៊ើបអង្កេតកំពុងបន្តនិងទី2យើងយល់ថាការសម្លាប់លោកមនិតកែមលីបានក្លាយជាបញ្ហានយោបាយដូច្នេះតារដ្ឋាភិបាលពិតជាមានវីដេអូកាមេរ៉ានៅកន្លែងកើតហេតុឃាតកម្មនេះបាទយើងមានពិតមែនហើយវាពិតជាបានបង្ហាញពីអ្វីដែលបានកើតឡើងប៉ូលីសបាននិយាយថាវាបានបង្ហាញមកដូចគ្នាដោយជនល្មើសដែលយើងចាប់បាននេះខ្ញុំសូមទុកចំណុចនេះដើម្បីឲ្យអ្នកនាងទៅសួរភរិយារបស់លោកបណ្ឌិតកែមលីព្រោះខ្ញុំមិនបានមើលវីដេអូនោះទេតើនាងបានឃើញវីដេអូនៃឃាតកម្មនេះមែនទេបាទនាងបានមើលវីដេអូនោះរួចហើយប៉ុន្តែនោះមិនមែនជាអ្វីដែលនាងប្រាប់យើងទេគឺមិនដែលពួកគេមិនដែលបានហៅខ្ញុំឲ្យទៅមើលវីដេអូនោះទេពួកគេមិនគួរនិយាយថាពួកគេបានបង្ហាញវីដេអូនោះដល់ខ្ញុំទេអត់បង្ហាញខ្ញុំទេនេះជាការកុហករដ្ឋាភិបាលព្រួយបារម្ភតែអំពីការការពារជាជាងនយោបាយការពិតគឺគេអត់បង្ហាញកាមេរ៉ាព
ួកគេមិនបានបង្ហាញវីដេអូកាមេរ៉ាទេតែពួកគេបង្ហាញថាជួបសម្លាប់ជាឃាតករខ្ញុំមិនអាចទទួលយកបានទេចុះតើបរមម្នាក់រងការចោទប្រកាន់នេះជានរណាដែលហៅខ្លួនឯងថាជួបសម្លាប់និងប្រាប់គេថាខ្លួនជាអ្នកបាញ់លោកបណ្ឌិតកែមលីដោយប្រើកំភ្លើងខ្លីមានកម្លាំងខ្លាំងនិងមានតម្លៃថ្លៃឬក៏ព្រោះតែអ្នកអត្ថាធិប្បាយរូបនេះជំពាក់ប្រាក់ខ្លួន $3,000ដើម្បីស្វែងរកចម្លើយយើងធ្វើដំណើរទៅដល់ស្រុកកំណើតលោកជួបសម្លាប់ដោយធ្វើដំណើរតាមឡានប្រហែល4ម៉ោងចេញដំណើរពីតំបន់បេតិកភណ្ឌពិភពលោកប្រាសាទអង្គរវត្តទៅទិសពាយ័ព្យនៃប្រាសាទសៀមរាបដ៏សែនឆ្ងាយពីកន្លែងកើតរឿងឃាតកម្មដំបូងយើងចុះទៅវត្តស្រយ៉ាលមួយកន្លែងដែលជនល្មើសបានបួសជាព្រះសង្ឃពី3ព្រះវស្សានិងបានសឹកហើយចាក់ចេញពីវត្ត7ខែមុនឃាតកម្មនៅទីនោះគេឯងស្គាល់ថាជាឈ្មោះអឿងអាតមួយភាសាទៅក៏Novice monks were under oath. លោកនេនដែលនៅក្រោមបង្គាប់អឿតអាងបានត្អូញត្អែថាអឿតអាងបានប្រព្រឹត្តយ៉ាងកំរោលគេថាអឿតអាងបានវាយដំគំរាមកំហែងនិងប្រមាថអ្នកដទៃអឿតអាងបានយកប្រាក់ដែលអ្នកស្រុកបានបរិច្ចាគឲ្យកសាងផ្លូវទៅចាយវាយសម្រាប់ខ្លួនឯងនិងចាញ់ល្បែងអនឡាញជាច្រើនលោកសង្ឃនោះបានសង្ស័យពេលបានទទួលព័ត៌មានអំពីការចាប់ខ្លួនអឿនអាត I didn't believe it because he never mentioned Kem Ley អាត្មាមិនជឿទេព្រោះគេមិនដែលនិយាយឈ្មោះកែមលីហើយក៏គ្មានប្រាក់ដើម្បីឲ្យនរណាខ្ចីដែរអាត្មាជឿថាគេប្រកាសជាមានអ្នកជួលឲ្យសម្លាប់ព្រះសង្ឃបានបន្តប្រាប់យើងទៀតថាអឿនអាតជាអតីតទាហាននិងចូលចិត្តអួតពីការប្រើកំភ្លើងនិងភាពស្និទ្ធស្នាលរបស់គេជាមួយអតីតមេបញ្ជាការខ្លួនគេនៅតែទៅសួរសុខទុក្ខមេរបស់គេនៅផ្ទះឬនៅបន្ទាយនៅខេត្តគេថាអាចសម្អីបានហ្នឹងអាត្មាជឿថាគេប្រកាសជាមានអ្នកជួលឲ្យធ្វើពីព្រោះគេចង់បានលុយហើយអាចនឹងត្រូវបានទិញយើងបន្តដំណើរទៅទៀតចូលយ៉ាងជ្រៅទៅក្នុងទឹកដីខ្មែរក្រហមកាន់កាប់ពីដើមប៉ាណូខ្សែរូបនាយករដ្ឋមន្ត្រីហ៊ុនសែនមាននៅគ្រប់ទិសទីនៅក្នុងភូមិនេះជាកន្លែងដែលជនជាប់ចោតបានរស់នៅរហូតមកដល់ពេលថ្មីថ្មីនេះយើងបានជួបបារម្ភម្នាក់ដែលគេស្គាល់គ្នាតាំងពីចុងទសវត្សរ៍ឆ្នាំ80កាលនោះគេជាទាហានខ្មែរក្រហមបន្ទាប់ពីសឹកមកវាសំស្នាក់នៅក្នុងផ្ទះរបស់ខ្ញុំហើយខ្ញុំបានឲ្យបន្ទុកវាដេកមួយដូចជាព្រះសង្ឃនោះដែរបរិសុទ្ធម្នាក់នេះបាននិយាយថាគាត់ស្គាល់មិត្តភក្តិរបស់គាត់ថាឈ្មោះអឿនអាងហើយគាត់ចេះតែឆ្ងល់ថាហេតុអ្វីបានជាគេទៅសម្លាប់លោកកែមលីពេលវានៅនេះវាស្ទើរទៅរកបាយហូបមិនបានផងវាមានលុយមកពីណាហើយធ្វើម៉េចទៅគេស្គាល់លោកកែមលីគេរស់នៅឆ្ងាយគ្នាណាបរិសុទ្ធម្នាក់នេះបាននិយាយថាអឿតអាងស្រាប់តែបាត់ខ្លួនពីភូមិប៉ុន្តែមួយសប្តាហ៍មុនរឿងឃាតកម្មអឿតអាងបានហៅទូរស័ព្ទមកពីភ្នំពេញនិងនិយាយថាខ្លួនបានការងារធ្វើជាទាហានដែលបានប្រាក់បៀវត្សរ៍ច្រើនរហូតដល់$300ក្នុងមួយខែខ្ញុំនិយាយថារកការងារឲ្យខ្ញុំធ្វើមួយផងបើបានប្រាក់ខែច្រើនអញ្ចឹងនោះវាតបថាបាទខ្ញុំរកមនុស្ស2-3នាក់បន្ថែមទៀតមកធ្វើការហើយដាក់ទូរស័ព្ទបាត់ទៅគាត់បាននិយាយថានៅពេលក្រោយមកគាត់បាននិយាយជាមួយអឿតអាងទៀតពេលគេនៅក្នុងគុកខ្ញុំបានសាកសួរវាអំពីការសម្លាប់ព្រោះខ្ញុំចង់ដឹងថាហេតុអ្វីបានជាឯងសម្លាប់គាត់វាតបថាបងនេះជារឿងរបស់ខ្ញុំទុកឲ្យខ្ញុំដោះស្រាយខ្លួនឯងគ្មាននរណាម្នាក់ដែលយើងសាកសួរហ៊ាននិយាយបែបនេះមនុស្សជាច្រើនបានប្រាប់យើងថាពួកគេមានការភ័យខ្លាចមិនហ៊ាននិយាយពីមុខកាមេរ៉ាទេប៉ុន្តែពេលបិទកាមេរ៉ាមនុស្សជាច្រើនមកពីភូមិផ្សេងៗគ្នាបានប្រាប់យើងថាមួយសប្តាហ៍មុនពេលដែលលោកកែមលីត្រូវគេបាញ់ឃាតករជាប់ចោតនេះមានគេហៅទៅប្រជុំជាមួយមន្ត្រីយោធាជាន់ខ្ពស់ស្រុកម្នាក់ហើយភ្លាមក្រោយការប្រជុំដាក់ចូលក្នុងឡានបើកចេញពីតំបន់នោះបាត់ទៅក្នុងចំណោមមនុស្សបានឃើញអឿតអាងចុងក្រោយបង្អស់នៅខេត្តរបស់គេគឺអ្នកបើកតាក់ស៊ីម្នាក់នេះដែលបានជូនអឿតអាងមកដាក់នៅជាយក្រុងខេត្តសៀមរាបពេលខ្ញុំមកដល់ខ្ញុំដាក់វាចុះនៅកន្លែងតាក់ស៊ីហ្នឹងវាបញ្ញាប់មិនបានបង់ថ្លៃតាក់ស៊ីឲ្យខ្ញុំផងខ្ញុំឃើញវាឡើងជិះឡានលេចស៊ីទៅប៉ុន្តែខ្ញុំមិនដឹងថាគេទៅណាទេពួកគេចាប់បានមនុស្សម្នាក់មកប៉ុន្តែរឿងហេតុនៅពីក្រោយឃាតកម្មមិនសមហេតុផលគ្មាននរណាជឿឡើយប្រហែលជាថាអឺតអាងជាអ្នកកេះកៃកំភ្លើងប៉ុន្តែសួរថាតើនរណាជាអ្នកជួលរូបគេឲ្យធ្វើនេះជាឃាតកម្មលំនាំដដែលដដែលពួកគេរកមិនឃើញពីរដ្ឋជនពិតណាម្នាក់បានទេពីរដ្ឋជនជើងខ្លាំងនិងឃាតករពិតប្រាកដរួចខ្លួនជានិច្ច They never identify any culprit credible culprit
And the real murderers are always free. មេដឹកនាំគណៈបកប្រឆាំងនិរទេសខ្លួនលោកសំរងស៊ីបាននិយាយថាអ្វីដែលកើតឡើងកាលពីឆ្នាំ2004ក្នុងការធ្វើឃាតអ្នករិះគន់អត់សំចៃផ្សេងទៀតនៃរដ្ឋាភិបាលលោកហ៊ុនសែនគឺមេដឹកនាំសហជីពលោកជាវិជាត្រូវបានគេបាញ់សម្លាប់នៅក្នុងសភាពស្រដៀងគ្នាខ្លាំងណាស់ជាវិជា was killed at a place where he used to goលោកជាវិជាត្រូវបានគេសម្លាប់នៅកន្លែងដែលគាត់ឧស្សាហ៍ទៅជារៀងរាល់ព្រឹកគាត់ទៅដើម្បីទិញកាសែតហើយគេតាមដានគាត់គេដឹងពីទម្លាប់របស់គាត់ហើយពួកគេបានបញ្ជូនឃាតករទៅហើយស្ត្រីលក់កាសែតបានឃើញឃាតករយ៉ាងច្បាស់ថាគេមានរបៀបរៀបរយល្អណាស់ហើយគេអត់មានការចាប់ខ្លួនពួកនោះទេផ្ទុយទៅវិញពួកគេបានទៅរកមនុស្សផ្សេងដែលគ្មានតាក់ទិនអ្វីសោះជាមួយឃាតករពិតSome other people who have nothing to do with the real killers. The government grabbed a couple of.រដ្ឋាភិបាលចាប់ព្រឺព្រឺបានបរោះក្មេងក្មេងមកពីជនបទហើយធ្វើទរណកម្មពួកគេឲ្យឆ្លើយសារភាពថាបានធ្វើបទឧក្រិដ្ឋនេះនិងយកពួកគេទៅដាក់ក្នុងពន្ធនាគារបន្ទាប់ពីមានសម្ពាធអន្តរជាតិជាច្រើនទៅបរោះក្មេងក្មេងទាំងនោះក្រោយមកបានដោះលែងដោយតុលាការកំពូលហើយខ្ញុំសម័យថាយើងនឹងឃើញល្បែងស្តៀងគ្នានេះនៅក្នុងករណីលោកកែមលីខណៈដែលមិនមានភស្តុតាងដោយផ្ទាល់ភ្ជាប់លោកហ៊ុនសែនឬរាជរដ្ឋាភិបាលរបស់លោកតាក់ទងនឹងការសម្លាប់លោកជាវិជាឬលោកកែមលីបានរហូតដល់មានការស៊ើបអង្កេតបន្ថែមទៀតនិងពីរដ្ឋជនពិតត្រូវបានចាប់ខ្លួននោះការចោទប្រកាន់នេះទំនងជានៅបន្តទៅទៀតលោកកែមលីត្រូវបានគេបញ្ចុះនៅក្នុងភ្នូឯស្រុកកំណើតគឺខេត្តតកៅធ្វើដំណើរតាមឡានពីភ្នំពេញទៅប្រហែល2ម៉ោងម្ដាយចាស់មិនទៅណាឆ្ងាយពីភ្នូកូនប្រុសឡើយលោកយាយសម្រាប់កំដរភ្នូទាំងយប់ទាំងថ្ងៃខ្ញុំមិនចង់គិតថានរណាសម្លាប់កូនប្រុសខ្ញុំឡើយខ្ញុំចេះតែសោកសៅនឹកកូនប្រុសខ្ញុំលោកយាយមិនត្រឹមតែបាត់បង់កូនប្រុសប៉ុណ្ណោះទេក្រុមគ្រួសាររបស់លោកយាយក៏បែកគ្នាឆ្ងាយគ្នាកូនប្រសានឹងចៅរត់គេចខ្លួនចេញពីប្រទេសខ្ញុំនឹកចៅចៅខ្លាំងណាស់មិនដឹងថាថ្ងៃណាបានជួបមុខចៅចៅវិញទេភរិយារបស់លោកបណ្ឌិតកែមលីនិងកូនកូនពេលនេះជាជនភៀសខ្លួនបណ្ដោះអាសន្ននៅទីក្រុងបាងកកប្រទេសថៃពួកគេរស់នៅលាក់ខ្លួនក្នុងប្រទេសជិតខាងបន្ទាប់ពីភ័យខ្លាចគេតាមសម្លាប់ប្តីរបស់ខ្ញុំត្រូវបានសម្លាប់នៅកណ្ដាលរាជធានីហើយរោគយុតិធម៌មិនទាន់ឃើញនៅឡើយខ្ញុំព្រួយបារម្ភអំពីសុវត្ថិភាពខ្លួនឯងនិងសុវត្ថិភាពកូនកូនគេក៏មិនអាចមកសម្លាប់យើងទាំងអស់គ្នាដែរខ្ញុំនៅតែភ័យព្រួយដោយសារតែប្រទេសកម្ពុជានៅជិតនឹងប្រទេសថៃណាស់ពួកគេអាចនឹងធ្វើអ្វីដែលពួកគេចង់ធ្វើបានគ្រប់ពេលអញ្ចឹងហើយយើងត្រូវតែរស់នៅក្នុងការលាក់ខ្លួនដោយមិនអាចទៅសាលារៀននិងរត់លេងទៅឆ្ងាយបានកន្លែងដែលគេលេងបានគឺជាប្រអប់ជណ្ដើរនៃអគារនេះនឹងនាំគ្នានៅលេងក្បែរក្បែរប្អូនប្រុសពៅដែលទើបនឹងកើតនៅក្នុងទីក្រុងបាងកក3ខែក្រោយឃាតកម្មឪពុកខ្ញុំអួលដើមកពេលនឹកចាំកាលពីមុនពេលខ្ញុំសម្រាលកូនមានប្តីមើលថែក្នុងរយៈពេលដែលគាត់ស្លាប់រហូតដល់ខ្ញុំឆ្លងទន្លេចាប់ពីថ្ងៃគាត់ស្លាប់រហូតដល់ថ្ងៃខ្ញុំសម្រាលកូននេះខ្ញុំមានអារម្មណ៍ឯកានិងតើតោលណាស់Today I gave birth. I have felt so alone. នៅក្នុងផ្ទះល្វែងមានតែមួយបន្ទប់អត់មានផ្ទះបាយក្រុមគ្រួសារនេះប្រឹងរស់ឲ្យតែបានរួចមួយថ្ងៃមួយថ្ងៃការរស់នៅរបស់ពួកគេលំបាកលំបិនខណៈពួកគេរងចាំទៅរស់នៅប្រទេសទី3ពួកគេសង្ឃឹមថាប្រទេសអូស្ត្រាលីនឹងផ្ដល់នូវការការពារដែលពួកគេប្រាថ្នាយ៉ាងខ្លាំងនៅពេលនេះវាឈឺចាប់សម្រាប់យើងយើងជាប្រជាពលរដ្ឋខ្មែរប៉ុន្តែយើងមិនអាចរស់នៅក្នុងប្រទេសរបស់យើងទៀតទេខ្ញុំបានបាត់បង់ប្តីខ្ញុំបាត់បង់ផ្ទះសម្បែងហើយខ្ញុំបានបាត់បង់ប្រទេសខ្លួនឯងខ្ញុំត្រូវតាំងចិត្តថាខ្ញុំត្រូវតែរឹងមាំប្តីខ្ញុំបានប្រាប់ខ្ញុំថាក្នុងពេលគាត់មិននៅខ្ញុំមិនត្រូវយំទេមិនថាមានបញ្ហាអ្វីក៏ដោយខ្ញុំត្រូវតែក្រោកឈរឡើងហើយតតាំងជាមួយពួកវាឥឡូវខ្ញុំសួរខ្ញុំឲ្យប្អាក្នុងនាមអាជ្ញាធរសាធារណៈឥឡូវខ្ញុំឲ្យប្អាលោកប្អាទេខ្ញុំគាត់ខ្ញុំគាត់សួរលោកពូវិញឆ្លើយមកតែប្អាអត់ទេបើសិនជាមានចំណុចណាមួយដែល
ព្រោះថាឥឡូវតឡាការគេឲ្យផ្អាឬក៏មានច្បាប់ណាមួយថាឲ្យផ្អានេះអង្គសេចក្តីរបស់តឡាការនេះគង់ចឹងមានឡានមកដល់អូទៅអញ្ចឹងវាប៉ះប៉ុនដល់អង្គសេចក្តីរបស់តឡាការតាស់ពណ៌របៀបមិនលោកគូគាត់ណាគេប្រចាំងឲ្យខ្ញុំយកមកចែកចែកខ្ញុំមិនប្រាក់ប្រចាំងពីកាបើសិនជាប្រចាំងអស់ហើយអូនចាំបាច់ធ្វើប្រចាំងឯតទៅទៀតបាទអូនខ្ញុំចែកមកប្រចាំងរីស្តាសាទៀតណាខ្ញុំមកខ្ញុំរៀបជារីស្តាសាទៀតណាបើអូនប្រចាំងវាជាបាត់ល្មើសប្រចាំងអូនដៃអូនប្រចាំងហ្នឹងធម្មនុញ្ញ35ប្រចាំងរបៀបមិនឥឡូវខ្ញុំចង់សួរលោកគូវិញប្រចាំងមានន័យថាអាជ្ញាធរមិនអោយធ្វើអូនឯងទៅតែធ្វើមានន័យថាប្រចាំងចុះបើអាជ្ញាធរមកប្រាប់ឲ្យខ្ញុំធ្វើខ្ញុំមិនបបិទសិទ្ធខ្ញុំវិញហាខ្ញុំមិនប្រចាំងច្បាប់រដ្ឋធម្មនុញ្ញវិញសិទ្ធក្របខណ្ឌច្បាប់អូនសិទ្ធក្របខណ្ឌច្បាប់មិនមែនសិទ្ធអូនឯងធ្វើតាមអំពើចិត្តដែលអាជ្ញាធរគាត់ឲ្យអូនឯងទៅធ្វើបានទេសិទ្ធទេប្រើសិទ្ធក្នុងក្របខណ្ឌច្បាប់ប៉ុន្តែច្បាប់បើសិនជាបើសិនជាច្បាប់បាតកម្មអីទៅថាឥឡូវខ្ញុំទៅធ្វើសាធារណៈហ្នឹងខ្ញុំឥឡូវខ្ញុំសួរមួយម៉ាត់ទៀតខ្ញុំឲ្យឈប់អូនឈប់បែបនេះទេខ្ញុំនឹងឈប់បើសិនបើមានលក្ខខណ្ឌច្បាប់ណាត្រឹមត្រូវអីមកវាអាចលក្ខខណ្ឌច្បាប់មួយទៀតប្រឆាំងអញ្ញាធិបតេយ្យសាធារណៈប្រឆាំងអញ្ញាធិបតេយ្យសាធារណៈគឺជាបាត់ល្មើសឥឡូវបង្កប្រភេទបាត់ល្មើសបើសិនជាបងនៅតែធ្វើណាតាមមានបាត់ល្មើសអញ្ញាធិបតេយ្យខ្ញុំវាចិត្តចាប់ខ្លួនទេអត់ហើយអូនអាយសម្បត្តិនេះគឺបាទជាបងប្អូនពេញលេខអ្នកទៀតនេះមានតែអត់មានតែដល់ជាបងពេញលេខអ្នកទៀតអត់ហ่าកាមមកទៀតនេះទៅកាមមកទៀតនេះទៅអត់ហើយឥឡូវនេះខ្ញុំអំណាចក៏ខ្ញុំខ្ញុំសូមមកជាអ្នកអូនត្រូវតែធ្វើដំណោះស្រាយមួយកិច្ចសន្យាមួយបញ្ឈប់ការធ្វើអ្វីទាំងអស់ហើយបងសាយអត់ទេខ្ញុំបើចិត្តនៅហើយឃើញណាទៅក៏ពីបានជជែកគ្នាទៅហើយគាត់ថាគាត់អប់រំអញ្ចឹងណាបាទគាត់បានឲ្យយើងចុះកិច្ចសន្យាកំណត់ពីដំបូងឡើយគាត់ឲ្យចុះថាឲ្យយើងឈប់ធ្វើសកម្មភាពអ្វីទាំងអស់ហើយទី2ឲ្យវីដេអូដែលយើងប្រងប្រចាំហ្នឹងទៅគាត់តែដល់ពេលខ្ញុំជំទាស់ថាអាប្រងអត់ធ្វើទាំងអស់ហ្នឹងវាអត់កើតបាទតែខ្ញុំក៏សូមគាត់វិញថាដោយសារគាត់ទៅទួចដដែលថានៅពេលដែលមុននឹងប្រចាំងហ្នឹងគឺគាត់ស្នើឲ្យយើងទៅសុំច្បាប់ពីសាលាក្រុងបាទមុននឹងប្រចាំងអញ្ចឹងក៏យើងឯកភាពថាពេលដែលយើងនេះយើងនឹងសុំច្បាប់ទៅសាលាក្រុងដើម្បីធ្វើការបញ្ចាំងវីដេអូហ្នឹងបាទដោយសារតែគាត់បានប្រាប់ដែរគាត់ថាបើសិនបើយើងអត់ព្រមធ្វើកិច្ចសន្យាទាំងអស់ហ្នឹងទេគឺគាត់អត់ដោះលែងទេគាត់ថាយើងប្រព្រឹត្តបទល្មើសចាក់ដែរញុះបាទគាត់មកចេះស្ដែងអាញ្ញាខោយកមកសម្ងាត់ឲ្យគេគាត់លើកឡើងនៅក្នុងមេត្រាទី503ពាក់ព័ន្ធទៅនឹងទី1គឺប្រឆាំងនឹងមន្ត្រីរាជការទី2គឺគាត់ថាយើងប្រចាំវីដេអូហ្នឹងគឺតឡាការកំពុងស៊ើបអង្កេតស្របពេលដែលវីដេអូដែលយើងប្រចាំហ្នឹងតែប៉ិតត្រូវបានបង្ហាញសាធារណៈអស់ហើយបាទហើយចំណុចទី3ហ្នឹងគឺថាយើងហ្នឹងគឺអត់សមច្បាប់ច្បាប់ដែលគាត់ថាត្រូវសមអាជ្ញាធរហ្នឹងបាទមុននឹងប្រចាំអានឹងចំណុច3នេះគាត់លើកឡើងវាស្មើនឹងបត់ញុញថាម៉េចញុញឲ្យមានបញ្ហាក្នុងសង្គមបាទហើយទាំងដែលយើងនិយាយក្នុងទីសាលក្ខណៈថាទីឯកជនណារបស់សមាគមពួកខ្ញុំមួយនិស្សិតជាងសាតំណែងហ្នឹងវាគេថាវាអត់មានប៉ះពាល់ញុញអីទេវីដេអូដែលគេប្រចាំងហើយអស់ហើយបាទខ្ញុំឃើញមិនដាច់ពុចនាការបញ្ញាធរខ្ញុំថាបើសិនជាយើងមើលលើរូបភាពវាហាក់ដូចជាធ្វើការបំបត្តិទៅជីវរដ្ឋដូចជាឲ្យខ្ញុំសុំច្បាប់យងលើច្បាប់អីឲ្យខ្ញុំទៅសុំហើយខ្ញុំយល់ឃើញថារឿងនេះវាពាក់ព័ន្ធទៅនឹងទស្សនវិជ្ជានយោបាយច្រើនជាងមិនថាម៉េចបំបត្តិសេរីភាពជាជាងនៃការអនុវត្តច្បាប់បាទហើយនៅបន្តចាក់ទៀតទេយើងឃើញថាគាត់ដាក់គំនាបខ្លាំងណាស់ហើយខ្ញុំគិតថាបើសិនបើយើងបន្តសមភាពយ៉ាងដោយមិនបានសុំច្បាប់តាមដែលគាត់អះអាងលើកឡើងទេអានោះគាត់ជាមានបញ្ហាបាទគេនឹងចាប់ដាក់គុកអីបាទសាលាការក្នុងការសម្រាប់គាត់សម្រាប់លើបង្គន់ហ្នឹងហើយនេះគាត់ជាសិទ្ធិរបស់យើងរដ្ឋក្នុងការយល់ដឹងនយោបាយថាតើដំណើរការរឿងក្តីហ្នឹងវាដល់ដាក់ដល់ណាហើយវាមើលទៅសំខាន់សំខាន់អត់ហើយចំពោះសាលាការគឺវាអត់បង្គន់អត់ឈឹងទៅនិស្សិតរបស់គាត់ទេគាត់អាចនឹងសម្រាប់ឲ្យចុងគុកមួយឆ្នាំមួយឆ្នាំពីរឿងរបស់គាត់អាហ្នឹងគឺសាលាការផ្សេងនឹងផ្សេងហើយទៅពេលសមត្ថកិច្ចគាត់ថាបង្គន់ដល់សាលាការអីវាដូចអត់មានអីចាក់តោកគ្នាសោះគាត់លើកមក
នឹងឲ្យគិតថាជាការជំរាបសួរឯងទៅឯងតែអាចជំរាបដែរបើសិនជាពួកខ្ញុំអត់ដឹងច្បាប់គឺអាចធ្វើឲ្យពួកខ្ញុំខ្លាចអាមេត្រាប្រមាណតែសំខាន់គឺយើងចេះច្បាប់ដែរអញ្ចឹងការវិភាគក៏ដូចជាការសំខាន់ច្បាប់ក៏មិនចាញ់ពួកគាត់ដែរអញ្ចឹងអ្វីដែលសំខាន់ខ្ញុំចង់ហៅគាត់មកដាក់តុកនិយាយមួយគ្នាមកឲ្យជជែកយើងច្បាប់ហ្នឹងវាយ៉ាងម៉េចអាយុខ្លីម្លេះអោសំឡាញ់ដៃមិនគួរបងសងខាឡើយអោមិនអើអាប្រពជួបជុំគ្នាហើយនិចឡើយមិនគប់ថាដូចជាណត់គ្នាស្លាប់ហើយខ្ញុំទុកចិត្តខ្លាចតាមលះរំក្រោះយំពេញសមុទ្រអមិតអើយខ្ញុំសែនតក់ស្លុតអារម្មណ៍រំភើបអស់ហើយសមុទ្រខ្ញុំភ័យមិនតាន់រីឡាបាក់ដីនៅជ្រៀងខ្លងស្នាតអស់អមិតអើយមិនខុសខ្លាThank you.
ានវិធីហែហ្នឹងមានជាពលរដ្ឋយើងតាមផ្លូវហ្នឹងគាត់និយាយរួមទៅបងប្អូនយើងចិត្តតលាយឲ្យចេះសាមគ្គីគ្នាមើលសភាពការពេលហែហ្នឹងជួយគ្នាតាំងពីបាយពីទឹកនំចំណីអីអ្នកនៅតាមផ្លូវហ្នឹងគាត់អើយខ្ញុំនៅពេលខ្ញុំបានលើព័ត៌មានហ្នឹងគឺខ្ញុំលើព័ត៌មានប្រហែលជាខ្ញុំបានទទួលព័ត៌មានតាម Facebook ខ្ញុំតែប៉ុតប្រហែលជា 5-10 នាទីបន្ទាប់ពីគាត់ត្រូវបានគេសម្បាញ់សម្លាប់នៅកាល់តិកហ្នឹងដល់ពេលដែលស្លាប់គេបាញ់ស្លាប់ហើយមានប្រជាពលរដ្ឋប្រមូលផ្ដុំភ្លាមៗរួមទាំងឈឺឆ្អាលយកចិត្តដាក់ដេញតាមជួយចាំចាប់ជនជាប់ចោតដែលប្រើបាទដែលសថាចោតសម្រាប់បងកែមលីខ្ញុំគិតថាជីវិតរបស់គាត់គឺតែងតែមានការប្រឈមជីវិតពួកយើងទាំងអស់គ្នាតែងតែមានការប្រឈមសពនៅកែមលីបានត្រូវដឹកនៅក្នុងរថយន្តសង្គ្រោះដែលមានថារថយន្តនោះចាស់ដែលពលរដ្ឋក៏បានស្រែកថារថយន្តនេះគឺមិនសមជាមួយនឹងពលកម្មហើយនិងកិត្តិយសរបស់បណ្ឌិតកែមលីទេចឹងចង់បំផុតគឺសម្រេចថាត្រូវទៅសពលោកកែមលីដាក់នៅលើឡានខ្លួនផ្ទាល់ខ្លួនរបស់គាត់ហើយក៏ទាំងហែទៅវត្តចាស់មួយថ្ងៃក៏យើងគិតថាមិនតិច10000នាក់ទេដែលមកគោរពសពលោកកែមលីហ្នឹងការងារគាត់គឺគាត់បានធ្វើការងារច្រើនទាក់ទងរឿងសង្គមជាពិសេសនៅការពិភាក្សាទាក់ទងរឿងការងារច្រើនរឿងសិទ្ធិមនុស្សក្តីរឿងដីធ្លីក្តីរឿងព្រៃក្តីរឿងបញ្ហាជនអន្តោប្រវេសន៍ក្តីគឺគាត់បានធ្វើការងារច្រើនលានអ្នកដែលទទួលស្គាល់ថាគាត់ជាអ្នកដែលនិយាយការពិតគឺពិតដោយសារតែគាត់ចំណាយពេលច្រើនជាមួយនឹងអ្នកស្រុកពិសេសនៅតាមតំបន់ជនបទក្នុងនាមជាអ្នកស្រាវជ្រាវសង្គមនិយាយការពិតនេះគឺមិនមែនបានពីណាមកទេគឺបានអំពីស្អីដែលគាត់បានរៀនបានដឹងបានលើពីពលរដ្ឋនៅក្នុងភូមិគាត់ចំណាយពេលតិចណាស់នៅក្នុងទីក្រុងនៅក្នុងម៉ាស៊ីនត្រជាក់ប្រជាពលរដ្ឋចង់បានអ្នកដែលជួយបញ្យលជួយប្រាប់ជួយវិភាគជួយផ្ដល់នៅគំនិតដោយបងខែមលីអញ្ចឹងហើយថាអញ្ចឹងហើយជាការសោកស្ដាយជាការបាត់បង់មួយសម្រាប់ប្រទេសជាតិយើងរត់ធន់ធ្ងន់មែនទែនបាទហើយខ្ញុំក៏លឺអញ្ចឹងម៉ែប្រមូលបងប្អូនទៅហើយមិនបានប្រាប់ម៉ែទេកាលណាប្រាប់ម៉ែថាត្រូវរបួសអត់ដឹងរំអីទេមាននៅតែពឹងអីទោះបីជារដ្ឋាភិបាលបានធ្វើកិច្ចការខ្លះហើយតាក់ទងទៅនឹងការស៊ើបអង្កេតនឹងរយុទ្ធធរឲ្យលោកកែមលីក៏ប៉ុន្តែនៅក្នុងទឹកចិត្តនិងបេះដូងរបស់ពលរដ្ឋខ្មែរនឹងគឺយើងមិនមានជំនឿទៅលើអ្វីដែលរដ្ឋាភិបាលបានធ្វើបានរកឃើញThank you.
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 ែគ្មានសុវត្ថិភាពដែរ Those who gain power and wealth from exploiting their society and the people will only be safe while alive. They may not even find a safe place to keep their body when they are dead. ទី8បើយើងនិយាយអ្វីគឺត្រូវហ៊ាននិយាយការពិតនិងមានខុសតាម Something we say has to be true with proof. ទី9មុននឹងខ្ញុំវិភាគម្ដងម្ដងគឺខ្ញុំបានគិតដល់វីសា3ទី1រត់ចោលស្រុកទី2ជាប់គុកនិងទី3បាត់បង់ជីវិតBefore I make political comments, I have already prepared 3 visas. Flee the country, go to jail, and get killed. ទី 10. បើអ្នកមិនទៅខ្ញុំចាដល់ហ្នឹងតែទៅរំបែកមើលខ្ញុំទេឡើងទៅទៅពីរដ្ឋាភិបាលព្រោះតែមកខាងផ្លូវសពលោកបណ្ឌិតកែមលីគឺបានមកដល់ខាងមុខវត្តទឹកថ្លាសង្កាត់ទឹកថ្លាខាងពោធិ៍សែនជ័យហើយបានទៅកោតតាមទៅកោតទៅកាន់ជើងបានទៅកោតទៅកាន់ជើងទៅកាន់ជើង
្រៃហើយឃើញសិទ្ធិភាពរបស់ខ្ញុំសំដែងការព្រួយបារម្ភខ្លាំងមែនទែនថាគាត់ច្បាស់ណាស់គ្រប់បាក់ចំណុចអត់ទេខ្លាំងហើយមើលហើយញយចិត្តខ្លួនឯងណាបញ្ហាប៉ណ្ណឹងយួនទៅចំណេញខ្លាំងដែរយួនចំណេញខ្លាំងបំផុតយួនចេញខ្លាំងណាI'm sorry.
ហើយនៅឈោទៀតជាងលៀនទៅទៀតបាទអ្នកឈោអបអសិតតារូបថតតែមីបាទដូច្នេះហ្នឹងបលិនកែមលៃហ្នឹងមកសុខិតនៅលើអារម្មណ៍របស់ជនជើងចូលយ៉ាងណានេះហើយជាតំអស់គ្នាយ៉ាងណាព្រមព្រៀតមែនតើមិនអត់ប្រទេសយើងមានការរំលឹកឡើងអត់មានសិទ្ធិសេរីភាពឡើងចង់និយាយយ៉ាងម៉េចក៏បានគេយ៉ាងម៉េចបានវាលែងចាប់ខុសពីច្បាប់ធម្មនុញ្ញយើងក៏មិនយាយតែអត់ត្រូវតាមច្បាប់ធម្មនុញ្ញយើងនិយាយចោលអត់មានទោសពី អត់មានការគម្រាមកំហែងអត់មានការស្លាប់បាត់បង់ដោយអយុត្តិធម៌បាទបាទលោកនាងជាទីមេត្រីការបាញ់សម្លាប់លោកបណ្ឌិតកែមលីដែលជាអ្នកសិក្សាការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគឯករាជ្យបានធ្វើឲ្យប្រសង់ពលរដ្ឋព្រមទាំងមន្ត្រីរាជការ អង្គការសង្គមស៊ីវិលជាច្រើនមានការសោកស្ដាយនឹងថ្កោលទោសយ៉ាងខ្លាំងនៅព្រឹកថ្ងៃទី10ខែកក្កដាព្រះសង្ឃពលរដ្ឋព្រមទាំងមន្ត្រីរាជការអង្គការសង្គមស៊ីវិលជាច្រើនអ្នកបានមកជួបជុំគ្នានៅទីកន្លែងកើតហេតុនិងចូលរួមនឹងហែសពរបស់លោកកែមលីទៅតម្កល់នៅវត្តចាស់ក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាបាទជាបន្តទៅនេះសូមលោកនាងទេសនាទិដ្ឋភាពទាំងស្រុងជុំវិញការស្ដាប់របស់លោកកែមលីនៅកន្លែងកើតហេតុដែលរៀបចំ
Nãy vô tư
កដៃឲ្យលក់ទៅសម្រាប់មនុស្សម្នាក់ណៃធ្វើបនកថាណៃហើយទៀនប្រសាណៃធ្វើបនច្រើនសាងអគារសាងធ្វើអីធ្វើតាការនេះគាត់តែគាត់តែពីព្រះគាត់តែចិត្តជាសម្លេងជាយើងមកគាត់តាមដែរគាត់ស្លាប់ដែរនេះសង្គមខ្មែរអត់យកទៅធន់ណាthank you.
និយាយឬវិភាគទៅលើប្រតិការសង្គមផ្សេងផ្សេងជាពិសេសគឺគាត់វិភាគទៅលើប្រទេសជាតិដែលកំពុងតែលិចលង់កំពុងតែមាននិតានភាពយ៉ាងខ្លាំងចឹងហើយបានធ្វើឲ្យបុគ្គលមួយចំនួននោះបុគ្គលអកតេបុគ្គលហុកទៀតបូតែខឹងសម្បាទៅនឹងការបញ្ចេញមតិរបស់លោកធ្វើសម្រាប់ចិត្តធ្វើគៀតរបស់លោកជ័យយោលោកបណ្ឌិតកែមឡើយI'm not going to be able to do it.
ាងអាជាសាអាជាសាកតាកងមានហើយលើទៅបងជាសាដែរលោកបណ្ឌិតទៅជួបលោកទីIt's all.
បាញ់ផ្ដាច់សង្ខារប្រហាពុកសងមានទៀងលីអនមានស្នួនរាជញាចនារាជនាមានបងនួនឡងកុំយំបីត្រនំគ្មានបងយ៉ាងណាសូមថែកូនយើងទាំងប្រាប់មកអង្គីធំឡើងគ្រប់គ្នាកាពីជាតិយើងខ្ញុំវិភាគម្ដងម្ដងខ្ញុំមិនដែលគិតថាខ្លួនខ្ញុំនឹងមានជីវិតទេពីព្រោះថានៅក្នុងជាយ៉ាងនិយាយថានៅក្នុងប្រទេសមួយដែលមានខ្វាច្រើនដែលមានពួកវែងច្រើនដែលមានឆ្លាមច្រើននៅពេលដែលយើងវិភាគម្ដងម្ដងយើងមិនដែលគិតថាជីវិតនឹងត្រូវមានជីវិតទេប៉ុន្តែបើសិនជាយើងនាំគ្នាខ្វាយើងនាំគ្នាទៅខ្វាទាំងអស់គ្នាយើងអាចមានលទ្ធភាពដល់សុខភាពដល់ជីវិតយើងអាចមានលទ្ធភាពធ្វើការផ្នែកប្រទេសយើងបានជាខ្ញុំពីនេះបែបនេះវិញ្ញោកសោកាអរាសោកស៊ីមនុស្សទៀលចោលសៀតឲ្យឃ្លាតណាពីកូនបាញ់ផ្ដាច់សង្ខារប្រហាពុកសូនគ្មានទៀងលីអនមានស្នួនរាជចនារាជចនាមានបងនួនឡងកុំយំទោះបីត្រនំគ្មានបងយ៉ាងណាសូមថែកូនយើងទាំងប្រាប់មកអង្គទីធំឡើងគ្រប់គ្នាអាពីជាតិយើងI'm not afraid to die.
ាច់សំខាន់ក្នុងថ្ងៃទី10ខែអាសាណាក្នុងហាងស្តាមរកមុខស្ទប់បោកI'm not afraid to die.
ងសេរីនេះញាតិខ្លួនអង្គនេះចាលោកជួយញ៉ាំសុខជ្រុំច្រែងប្រូតងឲ្យតជួយThank you.
รุ่งปีนสมเด็ดขนมและดอกโรฮูอาบอมเด็ดจีกายกมอาวยโรบงสมตาจีขมายโรฮูรอบนเด็ดกายบนโตดมนาจะรื้อติดตุ้งเลยนูช้องอีดเอาพิษลูกแดงส่องขึ้นรูปใต้รบบูเกชมุ่งแม่หนึ่งโยยมปูดขมายรมเพิ่งวิรียชุนบนดึกกายมเลยสมได้มีเงา
មានដំឡាញងាប្រាប់ខ្មែរប្រងស្រីទូទាំងនគរគុំខ្លាចត្រូវហ៊ានទើបមានជុំហផ្លាស់ប្ដូរនគរកម្ពុជាសុខសាกับกาตุ้งเจ้าโลกาอ้อยก็